អីសីបំរុងលុបរូបកុមារចោលប៉ុន្តែនាងសីតាសូមឲ្យលោកជប់ឡើងវិញដើម្បីបានជាគូនឹងកូននាងកុមារជប់នោះឈ្មោះថាជប់លក្ខណ៍ហើយបុត្របង្ការរបស់នាងឈ្មោះរៀមលក្ខណ៍អាយុបាន10ឆ្នាំរីកុមារនេះចេះសិលមន្តអាគមយ៉ាងស្ទាត់ជំនាញបានលាអីសីជាគ្រូអាចារ្យហើយនឹងមាតាទៅក្រសាលព្រៃរឿងលាក់បានថ្លែងសរកំទេចដើមរាំងមួយដ៏ធំបាក់បែកខ្ចាក់ខ្ចាយលួនលឺសន្ធឹកកោរំពងទៅដល់ឋានទេវលោកការថ្លែងសរនេះបានធ្វើឲ្យពួកទេវៈរំជើបរំជួលគ្រប់ទិសទីធ្វើឲ្យអេសីពេញចិត្តហើយនឹងធ្វើឲ្យនាងសីតាសរសើរថាបុត្រខ្លួនពូកែដូចព្រះរាមជាបិតាផងដែរពេលនោះព្រះរាជកុមារបានដឹងពីជីវប្រវត្តិរបស់មាតាតាមដែលនាងសីតាដែលជាម្ដាយបាននិទានប្រាប់សន្ធឹកសររបស់រាជកុមារបានធ្វើឲ្យអ្នកស្រុកអាទិជានិងព្រះរាមភ្ញាក់ផ្អើលជាខ្លាំងព្រះរាមបានឲ្យហោរាទស្សន៍ទីហោទូលថាមានអ្នកមានបុណ្យសាក់ល្បងសរនៅក្នុងព្រៃសូមឲ្យទ្រង់តែងអក្ខរាចងនឹងកសេះហើយចាត់ព្រះហនុមានឲ្យទៅតាមបើនរណាហ៊ានចាប់សេះនេះជិះនោះពិតជាហ៊ានប្រមាថព្រះជាស្ដាឲ្យហនុមានចាប់យកមកកុំបីខានព្រះរាមក៏បានធ្វើតាមការបង្គាប់របស់ហោរាដោយឲ្យហនុមានតាមពីក្រោយសេះហើយឲ្យព្រះភិរុតព្រះសុត្រុតលើកទ័ពតាមពីក្រោយហនុមានថែមទៀតប៉ុន្តែមុននឹងចេញដំណើរទៅព្រះរាមបានប្រទានក្រោះទៅព្រះអនុជមួយម្នាក់ទុកការពារខ្លួនមុននឹងធ្វើដំណើរទៅព្រៃម្ដងទៀតនេះរាជកុមារត្រូវមេដាហាមឃាត់យ៉ាងខ្លាំងដោយនាងភ័យខ្លាចពីផលវិបាកនៃការប្លែងសរពីថ្ងៃមុនផងនឹងអំពីពំទានចេះធ្វើសង្គ្រាមរបស់ក្មេងទាំងពីរនាក់ផងរាជកុមារក៏ប្រទះឃើញសេះយ៉ាងស្អាតក៏ចាប់ជិះលេងដោយយល់ថាបើម្ចាស់គេមកសុំគេនឹងឲ្យវិញទ្រង់តតឃើញអក្ខរាចងនៅនឹងកសេះទើបដឹងថាសម្បត្តិរបស់ព្រះរាមក៏ប៉ុន្តែពុំមានខ្លាចជាស្ដានេះសោះក្នុងពេលកំពុងជិះលេងហនុមានក៏ស្ទុះមកចាប់រាជកុមារប៉ុន្តែត្រូវរាជកុមារវាយវាត់នឹងធ្នូសរដួលសន្លប់ទៅលើព្រះធរណីលុះត្រូវព្រះពាយហនុមានក៏ដឹងខ្លួនឡើងវិញហើយបានកាឡាខ្លួនជាកូនស្វាព្រៃតូចមួយចូលទៅលបងលួងលោមបញ្ឆោតចាប់ក្មេងទាំងពីរ